បាទសួស្តីនេះជាវីដេអូភាគ2ដែលខ្ញុំធ្វើបន្ទាប់ពីវីដេអូមុនតាក់ទងទៅនឹងការដំឡើងម៉ាស៊ីនតិចប៉ាណាសូនិក inventor មួយសេកាឡា U13 អញ្ចឹងនេះខ្ញុំបានដំឡើងរួចហើយអញ្ចឹងដោយសារលក្ខខណ្ឌកន្លែងដែលខ្ញុំត្រូវដំឡើងហ្នឹងគឺជា restaurant អញ្ចឹងយើងបន្តមើលទៅឃើញខ្ញុំមានដំឡើងម៉ូទ័រ5សម្រាប់បូមទឹកចេញចឹងដោយសារតែកន្លែងនេះគឺព័ន្ធទៅដល់កញ្ចក់ហើយកញ្ចក់ហ្នឹងគឺកញ្ចក់ទ្វារអញ្ចឹងបើយើងចោះរុនក៏ត្រូវការបិទបើកអញ្ចឹងពិបាកអញ្ចឹងយើងទៅឡើងម៉ូទ័រ6សម្រាប់បូមទឹកចេញទៅក្រោមរនូតនៅជាន់លើហ្នឹងឡើងតែជាកន្លះម៉ែត្រអញ្ចឹងគឺអាចបំដោះទឹកចេញបានបាទចំពោះម៉ាស៊ីនផ្នែកខាងក្រោយគឺយើងចាប់ចប់នឹងជាងឈើលាយនឹងសាច់ថ្នាំខ្លះហើយតយោស្ពាន់គឺ9ម៉ែត្រហើយបើយើងមើលទៅយោទឹកវិញគឺរាងវែងប៉ុន្តែយើងតម្លាក់ចំណោតឲ្យហូរហើយរាងវែងនេះសារយើងបដែតទៅចូលជាមួយ train ម៉ាស៊ីនចាស់